ចានិងខ្ញុំធីតាកូនខ្មែរក៏សូមជម្រាបសួរទៅដល់បងប្អូននៅក្នុងបណ្ដាញសង្គម Facebook ហើយក្នុងថ្ងៃនេះដែរគឺនេះខ្ញុំមានព្រឹត្តិកម្មខ្លះៗចំពោះពាក្យសម្ដីមួយចំនួនរបស់លោកវ៉ាកំហុងប៉ុន្តែមុននឹងធ្វើការព្រឹត្តិកម្មនាងខ្ញុំក៏ចង់ឲ្យបងប្អូនទាំងអស់គ្នាស្ដាប់ពាក្យសម្ដីលោកវ៉ាកំហុងជាមួយនឹងខ្ញុំទាំងអស់គ្នាសន្និដ្ឋានរបស់ខ្ញុំគឺថាផែនទីទាំងពីរប្រភេទដែលយើងយកមកចាក់ចូលបញ្ហាជូននេះជាផែនទីដែលវាត្រង់ត្រូវមិនមែនផែនទីខ្លាំងខ្លាយទេផែនទីត្រង់ត្រូវទោះជាមួយជាផែនទីបោនមួយជាផែនទីឧទាហរណ៍ដែរហើយទីពីរទៀតខ្សែព្រំដែនដែលយើងយកមកប្រើក្នុងការធ្វើព្រំដែនជាមួយប្រទេសវៀតណាមជាខ្សែព្រំដែនត្រង់ត្រូវអត់មានខ្លាំងខ្លាយអត់មានខុសពីច្បាប់ដើមអត់មានខុសពីច្បាប់ដើមទេដូច្នេះជាសេចក្តីសន្និដ្ឋានហើយអង្គការងាររបស់ខ្ញុំគឺថាសុំកិច្ចការអរិយការថាបញ្ហាព្រំដែនបញ្ហាខ្សែព្រំដែនចាប់ពីពេលនេះទៅសុំអចប់អចប់ទៅកុំឲ្យមានទៅកិច្ចការទាំងអស់ផ្អាកការបោះបង្គោលខណ្ឌកុងស៊ីម៉ារវាងទីយើងទាំងពីរថាប្រទេសយើងបើសិនជាអត់មានព្រំដែនអត់មានបង្គោលព្រំដែនប្រទេសគឺជាប្រទេសដែលមានលោកវ៉ាកំហុងកំពុងតែបិទបាំងនៅអំពើក្បត់ជាតិរបស់ខ្លួនណាលោកខុបខិតជាមួយនឹងហ៊ុនសែនដើម្បីកាត់ដីទៅឲ្យយួនហើយលោកនិយាយថាផែនទីដែលលោកយកមកផ្ទៀងផ្ទាត់ជាមួយនឹង UN គឺជាផែនទីពិតប្រាកដលោកនិយាយនេះប្រៀបដូចជាប្រជាពលរដ្ឋខ្មែរគេល្ងង់ໄວហើយណាលោកគិតថាប្រជាពលរដ្ឋខ្មែរល្ងង់ហើយខ្ញុំចង់ប្រាប់លោកថាផែនទីដែលលោកយកមកផ្ទៀងផ្ទាត់ជាមួយនឹង UN គឺមិនមែនជាផែនទីខ្នាតមួយលើ 100,000 ទេគឺគ្រាន់តែជាផែនទីមួយខ្នាតលើ 50,000 ហើយលោកយកមកផ្ទៀងផ្ទាត់ជាមួយនឹង UN ដើម្បីបំភាន់ភ្នែកប្រជាពលរដ្ឋខ្មែរថាផែនទីទាំងពីរនេះគឺជាផែនទីតែមួយណាគឺមានរូបរាងនិងរូបភាពដូចគ្នាហើយរូបភាពដូចគ្នាខ្ញុំគ្រប់គ្រងណាខ្ញុំគ្រប់គ្រងចំពោះការដែលលោកបង្ហាញនៃផែនទីនេះដោយសារតែផែនទីដែលផ្ទៀងផ្ទាត់ដូចគ្នានេះមិនមែនជាផែនទីខ្នាតមួយលើ 100,000 ទេគឺគ្រាន់តែជាផែនទីខ្នាតមួយលើ 50,000 តែប៉ុណ្ណោះប៉ុន្តែខ្ញុំចង់ប្រាប់លោកថាខ្មែរមិនត្រូវការចំពោះខ្នាតមួយលើ 50,000 ទេខ្មែរត្រូវការផែនទីដែលជាខ្នាតមួយលើ 100,000 គឺជាផែនទីបនណាខ្ញុំចង់ជម្រាបលោកចា៎ហើយលោកគួរតែយកផែនទីខ្នាតមួយលើ 100,000 ដើម្បីយកមកផ្ទៀងផ្ទាត់ដើម្បីយកមកបញ្ជាក់ឲ្យប្រជាពលរដ្ឋខ្មែរគាត់បានឃើញលោកកុំឲ្យយកអាផែនទីដែលខ្មែរមិនត្រូវការយកមកបង្ហាញប្រជាពលរដ្ឋខ្មែរណាលោកធ្វើអញ្ចឹងគឺលោកធ្វើមិនត្រូវទេហើយលោកកុំអោយអះអាងហើយលោកកុំអោយបញ្ជានៃប្រជាពលរដ្ឋខ្មែរឲ្យបញ្ឈប់ចំពោះការនិយាយចំពោះផែនទីណាលោកគួរតែពិចារណានៅពាក្យសម្ដីរបស់លោកផងហើយខ្ញុំចង់ជម្រាបលោកថាប្រជាពលរដ្ឋខ្មែរដូចជាខ្ញុំជាដើមគឺខ្ញុំមិនគ្រប់គ្រងខ្ញុំត្រូវតែប្រឆាំងខ្ញុំត្រូវតែទាមទារចំពោះផែនទីដែលពិតប្រាកដគឺជាផែនទីបនផែនទីដែលខ្នាតមួយលើ 100,000 ដើម្បីឲ្យពួកលោកបញ្ជាឲ្យប្រជាពលរដ្ឋខ្មែរបានដឹងព្រោះទឹកដីដែលប្រជាពលរដ្ឋខ្មែរគាត់ធ្វើដំណាំធ្វើស្រែធ្វើចម្ការរបស់ពួកគាត់នេះត្រូវយួនវារឹបអូសយកនេះហើយលោកហ៊ានអះអាងថាផែនទីដែលលោកបង្បោះបង្គោលព្រំដែនជាមួយនឹងយួនគឺជាផែនទីពិតប្រាកដអញ្ចឹងបានសេចក្តីថាប្រជាពលរដ្ឋខ្មែរដែលគាត់រស់នៅលើដីរបស់ខ្មែរនេះបានសេចក្តីថាប្រជាពលរដ្ឋខ្មែររស់នៅលើទឹកដីរបស់យួនមែនទេលោកវ៉ាកំហុងពាក្យសម្ដីរបស់លោកគឺលោកបញ្ជាក់នៃអត្តន័យបែបនេះហើយបងប្អូនទាំងអស់គ្នាយើងត្រូវតែស្ដាប់ទាំងអស់គ្នាចំពោះបងប្អូនប្រជាពលរដ្ឋខ្មែរដែលគាត់កំពុងតែមានការឈឺចាប់ដែលត្រូវពួកជនជាតិយួនវាអស់យកដីដូច្នេះហើយបងប្អូនទាំងអស់គ្នាស្ដាប់មតិរបស់បងប្អូនប្រជាពលរដ្ឋយើងទាំងអស់គ្នាបាទខ្ញុំសូមប្រាប់លោកហ្នឹងហើយបងគេ
hỏi lục hao nằm hông cua tại bàn sạp ấy ná lục sạp mơ bị chia bờ rót khăm ai đại quan miên ca chui chắp ấy đại vui vì do đây chấm phụ phụ quát ấy lục cua tại sạp phong thì chị là bỏ lục ở toàn thằng tê ná lục cua tại sạp hai lục cua tại bị chà nà tha bị chia bờ rót khăm ai quan miên ca chui chắp phần à hai đây là bỏ quát đại quát thưa đầm năm thưa sai chấm ca sọt thằng ấy nè vui vì ô dọc đây là bỏ quát hai viên giấy tha chị đây là bỏ viên nè hai lục ba chỉ hiên a an thập prom đan thành tí cứ chỉ phản tì bật bật đại lục bằng cô pro bằng cô prom đen cho mùi nồng yun chắc mang sẽ cái đây thả đây đại bị chia bồ rót mai đại quạt ruồi nới nó cứ chỉ đây là bao yun mới đấy lục hào nằm hồng lục hơi nhé ca chư chập cho buộc bị chia bồ rót mai dạng mấy lục mới bị cha na đấy bảo sân chia bị chia bồ rót cứ chia lục anh vinh nè đại té là bao lục anh có bung để ruồi nới đây là bao lục anh có bung để phơi sai chấm cá trời yun về rập ô gió trời yun vì nhị tha te ni te đại lục rôn nơi cư chỉ te rồi bỏ yun đây đại lục thưa chấm ca cư chỉ đây rồi bỏ yun ta lục mình ca chưa chấp ấy nhá lục cua tại do khu ba rồi bỏ lục một vị phe chấm pu pành hà o ni hai lục cua ta phải cha na chấm pu ca chưa chấp rồi bỏ phải chia porot khmai giang mất hai lục ao phải chia porot khmai bằng chốt ca này gì chấm pu pành tỷ lục chết này gì từ rút nó lục và cầm hồng lục ní cư chỉ chôn có bọt chết khúc khất cho mùi hôn sai nằm bay cắt đầy tạo dũng đối chứ này hai panty để lột dô mọc bằng hai này panty panty để lột dô mọc bằng hai cho mùi nằm dũ ấn lột con ta bằng phong phải chia bộ rõ mai ai bằng chốt ca này dây chồng phố panty ra bằng nó hai lúc bằng phong ta bất băng này bơ có bọt chia đỏ bọc luôn hai khi nhóm trang xua cho bộ lột bình khăn lòng niêm lột ná cho mùi nằm lột hôn sai đai chia này dũ rõ bằng trái khám ai tặng mũ nè chú hai là với cỏ rộp phan ti khăn ăn mùi lơm rồi bọn rộp mình khơi nha chẳng lúc mình bắt phơi chi này dụ rộp mình trái thế nha hai cái nhóm chẳng bạp lục tha lục rộp mình khơi tôi chỉ lục rộp khơi cỏ lục thua rộp mình khơi nha bố bà sân chỉ rộp khơi này phan ti khăn ăn mùi lơm rồi bọn hôn sai cứ chỉ chôn cơ bọt chết lục va cầm hông lục hào nằm hông cứ chỉ chôn cơ bọt chết tặng ọ phụ lục anh cầm bông tại bật băng cầm bông tại bằng phong thanh nên bị chia bồ rót không ai lục anh kết tha bị chia bồ rót không ai là người ngóng bị chia bồ rót không ai mình dốn nè thưa ở vậy cứ sát tại phụ lục anh bọc ra chấm phụ phụ qua tay bọn nó hai nơi trong mình chọn đi nè nhóm trong ai cầm phụ lục anh nè lục và cầm hông lục hào nằm hông nằng lục hồn sai nằng tạ phụ rồi bao lục mua chấm nôn tiệt ở miền ca chưa chấp nằng kết với cha na chấm phụ bị sầm đấy bong bao bánh bánh nhẹ đại quan giấy nè lục vô mà tệ là bao phụ qua tập về cha na tới lục về phịa tới tha về chia bồ rót không ai kiểm minh ca chưa chắc bắn nè nè lục qua tập kết phong đại lục thưa chứ mình trai đắc non và tê không ai tập mũ nè lục trai tập về cha na hai trong sông bạc lục nè về chia bồ rót không ai cứ mình bận chốt chỉ đại khát chấm pu phan tì lúc ra tại cái rốt khơn chấm pu phan tì bốn đại chỉ phản tí khnát mùi lơm rồi bọn bố khám ai chẳng bán chẳng bố phản tí để khnát mùi lơm rồi bọn bố phản tí nút cứ bình chạy tha đây khám ai nơi trầm ná dũng dọc đây khám ai trầm ná ná cứ bình chìa bố rọt khám ai chẳng bán chẳng bố phản tí nút hay phản tí nút bình chạy tặng ọ chẳng bố phụng bởi tôi đây khám ai tăng bị cọc trò tăng bị ở vầy tặng ọ cứ chia rồi bỏ khám ai chẳng hai khám ai mình bình chụp ấy chấm phụ phán tì lúc ra tại ban lúc ra tại rốt hơn chấm phụ phán tì khán mùi lươm rồi bọn đầm bây mọc bình chế ao bì chìa bộ rốt khám ai quạt đằng dốt mọc bằng hang ao bì chìa bộ rốt khám ai quạt bằng khơn hai nịch chông thì đa con khám ai ao mà tê hai bằng bồn từ ngọc nế nịch chông cơ sông ọ côn nâng sông chìm điệp lìa xôn nhẹ xua bằng bồn bì chìa bạc mê nơi khăn ông sơn nâng cà rau sọc tạo ngay nế cư ở nhóm bà lòng bạc động ngay tìm mũi cư ban bà chọc hay hay bần tay ca bà lòng bạc nhóm nâng cư ở miên phiệp mình bà rọc ở đây mua chùm nuôn hay nâng miên phiệp rùm khan và ngay ngay đọc nhóm bình tên cư ở bê bà rọc nhóm bà lòng nâng cư thoa mà đai nè ăn kết cá cư nơi ở thân nạ cư miên nâng mỏ thuyền mũi ở nơi cho nâng một vụ vệch mùi à nó bé phật nhom bà lóng cứ thòm đang đôi chân nặng cây thân ấy nhưng ta đập bay nhom bà lóng về thế ngay nơi một thân nhom cứ nặng cây ca chớn khóc lại bị kê mòn cứ ở miền đạo buôn nè nơi cho một vụ uội hai chị bà sáng nặng cây ca nó cứ quát căn tủ sạp nó thọt nhom bay nhom của bông tai bà lóng tiền hai bà tam khi nhom đang cứ ở tam bà sa là bỏ ai đam hong chun ở đâm đại quát cứ chia luật mặt tay của xuống ấp rôm ba và cả hai than ấp miền là ná miền sơn pra tủ sạp thọt tê admin đã nắp ra mình tha thoát đấy cứ xong bây giờ sắp ra tụ sắp không về để sắp lóng nó không đốt lóng cứ admin sắp đây bàn tay đập bộ quạt thở hay thoát nhầm chắc nhưng mà đang thảm mạch đai cứ quạt bóng biên cho ba phải hay mũi tiệt bay nhầm của phong và lóng nắng
គឺមានអ្នកដើរចូលមកសួរដើរចូលមកសួរឈ្មោះហើយសួរលេខតុកខ្ញុំទៀតហើយក្នុងការសួរហ្នឹងមកថ្នាក់សួរតែខ្ញុំម្នាក់ទៀតតំបងសួរលេខតុកឲ្យគេសួរបញ្ជាក់ឈ្មោះអញ្ចឹងអានេះគឺជាភាពមិនប្រក្រតីឯងព្រោះពេលហ្នឹងពេលខ្ញុំកំពុងប្រឡងឲ្យមកសួរបញ្ជាក់អញ្ចឹងហើយបើសម្រាប់ខ្ញុំគឺខ្ញុំគ្រប់ត្រមែនតែនសម្រាប់ការរត់បន្តក្នុងការប្រឡងព្រោះវាធ្វើឲ្យសិស្សបង្ហាញនូវសមត្ថភាពពិតរបស់ខ្លួនក្នុងការប្រឡងប៉ុន្តែបើសម្រាប់ខ្ញុំគឺវាជាការបកកានអារម្មណ៍តឹងតែងច្រើនពេកក្នុងថ្នាក់របស់ខ្ញុំនៅពេលដែលពេលថ្ងៃដែលខ្ញុំប្រឡងហ្នឹងហើយដូច្នេះសូមថ្ងៃស្អែកហ្នឹងមានខ្ញុំនឹងដាក់ពាក្យស្នើសុំអន្តរាគមន៍ពីប្រធានមន្ទីរប្រធានមណ្ឌលប្រឡងនៅវិទ្យាល័យវត្តកោះដើម្បីគាត់ជួយអន្តរាគមន៍និងរៀបចំនេះអង្គការឲ្យមានសន្តិភាពនិងរបៀបរៀបរយកុំឲ្យមានភាពរញ៉េរញ៉ៃអនាធិបតេយ្យបែបនេះទៀតដូច្នេះសូមអរគុណហើយអរគុណបងប្អូនទាំងអស់គ្នាដែលបានលើកទឹកចិត្តខ្ញុំហើយទោះបីជាមានការរំខានតែថ្ងៃនេះគឺនឹងខ្ញុំស៊ូស៊ូធ្វើបានគ្រប់សំណួរប៉ុន្តែគាត់ថាលទ្ធផលយកដឹងមិនតែខ្ញុំបានធ្វើគ្រប់សំណួរគ្រប់អស់ហើយអត់មានចន្លោះហើយដូច្នេះអរគុណហើយនឹងខ្ញុំនឹងស៊ូស៊ូអរគុណសូមជួយ Like និង Share វីដេអូនេះបន្តផងអរគុណច្រើនបងយើងជាបន្តនេះដែរគឺយើងបានមកពីខាងខេត្តតាកែវតកតងទៅនឹងរឿងមួយដែលឃើញថាអលោកយាយដែលមានវ័យចាប់បច្ចុប្បន្នរបស់លោកយាយនោះ94ឆ្នាំទៅហើយដែលលោកយាយរស់នៅគ្មានទីពឹងទេហើយលោកយាយបានស្វែងរកម្ចាស់ជំនួយដើម្បីជួយទៅដល់លោកយាយផងលោកយាយរស់នៅក្នុងស្រុកគិរីវង្សខេត្តតាកែវចានៅក្នុងវ័យជាង90ឆ្នាំទៅហើយគឺ94ឆ្នាំទៅហើយនេះនៅក្នុងរូបភាពនេះទស្សនិកជនចាលោកយាយឈ្មោះថាលោកយាយកឹមឡាងលោកយាយរស់នៅក្នុងផ្ទះដ៏កំសត់មួយហើយលោកយាយសពថ្ងៃនេះក៏មានជំងឺប្រចាំកាយដែរហើយគ្មានកូនចៅឯណាដើម្បីជាទីពឹងពំនាក់នោះទេរស់នៅតែម្នាក់ឯងគត់ហើយពឹងទៅលើអ្នកជិតខាងដែលគេតែងតែជួយយកអាសាចាំមានម្ហូបបាយចំណីចំណុកអីតែងតួជាប្រចាំថ្ងៃជូនទៅដល់លោកយាយអញ្ចឹងទៅចាហើយនៅក្នុងនោះក៏យើងឃើញថាលោកយាយកំឡាងគឺគាត់សប្តាហ៍នេះគឺមានជំងឺផងដែរគឺមិនអាចងើបដើររួចទេបើសិនជាអត់មានគេគ្រាគាត់គឺគាត់មិនអាចងើបពីកន្ទេលរួចទេដែលនេះហើយគឺជាផលលំបាកមែនទែនសម្រាប់ការរស់នៅរបស់លោកយាយសប្តាហ៍នេះអញ្ចឹងសប្តាហ៍លោកអ្នកឃើញហើយមានតអ្នកជិតខាងទេដែលពេលណាលោកយាយចង់ងើបដើរទៅណាម្ដងចង់បាត់ដៃបាត់ជើងអញ្ចឹងតលតែមានអ្នកមកជួយគ្រាជួយលើកលោកយាយអញ្ចឹងទៅបានដល់លោកយាយអាចងើបដើររួចចាអញ្ចឹងយើងមានប្រសាសន៍ចាលោកយាយដែរណាលោកយាយកំឡាំងបានអញ្ចឹងសូមក្រុមការងារជួយចាក់នៅប្រសាសន៍រៀបរាប់របស់លោកយាយឲ្យគាត់មានបច្ចុប្បន្ន94ឆ្នាំទៅហើយហើយបងនិយាយទៅជាទូរគុតជនតែម្ដងណាបាទរស់នៅតែឯងបាទអញ្ចឹងអាសុំស្ដាប់ប្រសាសន៍តិចបាទខ្ញុំគោរពដល់សប្បុរសជននានាដែលកំពុងទៅតាមដាននៅក្នុងកម្មវិធីទូរទស្សន៍អាស៊ីគ្នេសូមមេត្តាជួយដល់លោកយាយដែលគាត់កំពុងតែជួយសង្គ្រោះបន្ទាន់ហើយក៏មានការលំបាកដោយគ្មានកូនគ្មានសាច់ញាតិពឹងអាងទៅលើតែប្រជាជនជាពិសេសគឺអ្នកចិត្តខាងដែលគាត់បានផ្ដល់អាហារជាប្រចាំជាពិសេសគឺមានបងប្អូនយើងនៅទីនេះក៏ជាអ្នកក្រីក្រផងដែរជួយដល់លោកយាយដល់កំសត់ទុសាធុទៅព្រះអង្គម្ចាស់មានជាទេជាថ្លាជួយអាយុជីវិតខ្ញុំក៏សូមឲ្យបានក្តីសុខក្តីចម្រើនជួបទាំងព្រះសិបាទាំងធម៌កុំឲ្យវិញលោកផ្នែកយ៉ាងណាយ៉ាងណាក៏សូមឲ្យបានចម្រើនទូចសេចក្តីអស់លោកទាំងអស់ផ្នែកចាអញ្ចឹងយើងឃើញថាក្រោយពីកម្មវិធីរបស់យើងបានធ្វើការផ្សាយទៅគឺខាងសប្បុរសជនរបស់យើងលោកក៏មានការចូលរួមជួយទៅដល់លោកយាយផងដែរហើយអ្វីដែលយើងទទួលបាននោះគឺខាងភ្នាក់ងារទូរទស្សន៍អាស៊ីគ្នេរបស់យើងប្រចាំនៅក្នុងខេត្តតាកែវនោះគឺគាត់បានចែករំលែកព័ត៌មានក៏ដូចជាបញ្ហារបស់លោកយាយនឹងទៅដល់ខាងសប្បុរសជននៅខាងច្រកភ្នំដិនណាចាហើយអញ្ចឹងភ្នាក់ងារយើងក៏ទទួលបានអំណោយសប្បុរសធម៌នោះគឺជាថវិកាចំនួន150,000រៀលហើយអំណោយជាថវិកានេះទី1គឺទទួលបានពីសប្បុរសជនរបស់យើងគឺលោកច័ន្ទតារាចំនួន100,000រៀលនិងទី2ពីលោកហ៊ួនតុលាចំនួន50,000រៀលអញ្ចឹងបាញ់មិញតាមរយៈរូបភាពនេះលោកអ្នកឃើញហើយខាងក្រុមការងាររបស់យើងខ្ញុំក៏បានយកទៅជូនទៅដល់លោកយាយផ្ទាល់ដៃហើយចំនួន150,000រៀលហើយថវិកានេះយើងគិតថាជាការជួយសម្រាលមួយផ្នែកតូចទៅដល់ទុកលំបាករបស់លោកយាយដែលកំពុងតែជួបប្រទះសប្តាហ៍នេះ
នេះជាការចូលរួមចំណាយពីសំណាក់បងប្អូនប្រជាពលរដ្ឋរបស់យើងពីសំណាក់លោកអ្នកដែលមានចិត្តបុណ្យចាជួយតដល់លោកយាយនេះមានបច្ច័យសម្បត្តិកំណើតជូនតដល់ទស្សនិកជនបានមើលទៅព្រោះថាលោកយាយគឺជាប្រជាពលរដ្ឋដែលរស់នៅក្នុងខេត្តតាកែវនេះគឺតាំងពីឆ្នាំ1921ឆ្នាំកំណើតរបស់លោកយាយចានេះគឺជាផ្ទះជាខ្ទមតូចមួយរបស់លោកយាយដែលស្នាក់នៅសប្តាហ៍នេះអ្វីដែលជាបញ្ហាលំបាកយើងឃើញថាដោយសារលោកយាយមិនអាចលើបដើរខ្លួនឯងបាននេះគឺជាបញ្ហាប្រឈមមួយដែលត្រូវការឲ្យមានអ្នកនៅមើលថែលោកយាយប៉ុន្តែអ្វីដែលជាអកុសលដោយសារលោកយាយអត់មានកូនមានចៅអីនៅមើលថែទេមានតែអ្នកជិតខាងតែប៉ុណ្ណោះសប្តាហ៍នេះចាឲ្យសំបីតែថវិកាដែលយកទៅប្រគល់ជូននេះក៏យើងឃើញថាអ្នកចិត្តខាងគាត់ជាអ្នកជួយចាត់ចែងមើលថែទាំជួយលោកយាយទៅព្រោះថាលោកយាយនៅម្នាក់ឯងលោកយាយមិនអាចថែទាំនៅរបស់ទ្រពអីបានទេលោកយាយគ្រាន់តែសូមថាធ្វើយ៉ាងណាជួយចិញ្ចឹមគាត់នឹងសង្គ្រោះគាត់រហូតដល់ពេលដែលគាត់អស់ជីវិតចុងក្រោយបាទបាទអរគុណលោកនាងនិងប្រិមត្តទូរទស្សនិកជនជាទីគោរពនេះគឺជាទិដ្ឋភាពជាក់ស្ដែងរបស់លោកយាយបាទដែលជាទូរគតជនបាទហើយសពថ្ងៃហ្នឹងមានអាយុរហូតដល់ទៅ94ឆ្នាំទៅហើយជីវិតចុងក្រោយចង់ទទួលទានចង់បរិភោគចាអាហារយ៉ាងម៉េចអីដើម្បីគេហៅថាជីវិតចុងក្រោយរបស់លោកយាយណាបាទអញ្ចឹងសង្ឃឹមថានឹងមានសពរសជនអស់លោកអ្នកមានចិត្តបុណ្យលោកអាចនឹងចាប់អារម្មណ៍បាទជួយឧបត្ថម្ភថវិកាជាក់ស្ដែងទៅតាមលទ្ធភាពហើយយើងមានភ្នាក់ងារមហាជនយើងប្រចាំនៅខាងខេត្តតាកែវដែរបាទយើងខ្ញុំសូមសម្រាប់តែថ្ងៃនេះខ្ញុំបានមានសេចក្តីត្រេកអរមែនតើដើម្បីនិយាយពីអារម្មណ៍របស់ខ្ញុំទៅកាន់សម្ដេចតេជោនាយករដ្ឋមន្ត្រីរបស់ប្រជាជនកម្ពុជាយើងទាំងអស់គ្នាក្នុងនាមខ្ញុំជាកូនខ្មែរមួយរូបខ្ញុំបានពិតជាមានសេចក្តីត្រេកអរសោមនស្សរីករាយខ្លាំងជាទីបំផុតដែលខ្ញុំរស់នៅប្រទេសខ្មែរហើយមានសម្ដេចតេជោជានាយករដ្ឋមន្ត្រីព្រោះហេតុអីគាត់គឺជានាយករដ្ឋមន្ត្រីមួយរូបដែលជាគំរូដល់កូនខ្មែរទាំងអស់គ្នាគាត់គឺជា my idol គឺជា Canadian idol my hero I am your fan ហេតុអីគាត់មានគំនិតមួយដែលគិតថាគាត់បូកែឆ្លាតមែនតើព្រោះហេតុអីនៅពេលដែលយើងជេរនៅពេលដែលមានកូនខ្មែរមួយចំនួនជេរគាត់ណាគឺគាត់ចាប់គេដាក់គុកគេស្អប់គាត់គាត់ចាប់គេដាក់គុកអញ្ចឹងមានន័យថាគាត់ធ្វើអញ្ចឹងទៅធ្វើឲ្យគេខ្លាចគាត់ធ្វើឲ្យគេលែងហ៊ានជេរគាត់គាត់ឆ្លាតមែនតើនៅដសើគាត់ឲ្យស្មោះអស់ពីចិត្តហ្មងណាហើយដូចយួនអញ្ចឹងគឺជាអ្នកមានគុណមហាធំធេងមហាលូតផ្លង់ថ្ងៃ7មករាជួយខ្មែរឲ្យរួចពីរបបសង្គ្រាម3ឆ្នាំ8ខែអញ្ចឹងធ្វើឲ្យខ្មែរហួរនៅសប្តាហ៍ថ្ងៃនេះអញ្ចឹងគឺយួនគឺជាមហាមិត្ត99ឆ្នាំរបស់សម្ដេចតេជោអញ្ចឹងបើសិនជាយួនចង់បានអង្គរវត្តសម្ដេចកាត់អង្គរវត្តឲ្យគេយួនចង់បានបូកគោក៏ឲ្យបូកគោចង់បានវាំងឲ្យវាំងព្រោះចង់បានអីក៏ឲ្យដែរឲ្យថាយួនហាមាត់អាមាត់គឺគាត់ស្មោះត្រង់មែនតើខ្ញុំតសើរគាត់ហើយខ្ញុំស្រឡាញ់គាត់ដែរដែលមានអើយគាត់ជានាយករដ្ឋមន្ត្រីហើយគាត់ស្មោះត្រង់គាត់គឺជាមនុស្សស្មោះត្រង់ជាមនុស្សគោរពមិត្តស្រឡាញ់មិត្តមួយថ្ងៃមិត្តមួយជីវិតមិត្តអស់មួយជីវិតអញ្ចឹងគាត់ស្រឡាញ់យួនខ្លាំងណាស់ចឹងខ្ញុំសប្បាយចិត្តដែលមានគាត់ជានាយករដ្ឋមន្ត្រីហើយមើលគាត់ដឹកនាំអើយប្រជាពលរដ្ឋខ្មែរមានណាស្រួលទេប្រទេសខ្មែរទៀតប្រជាជនអត់មានការងារធ្វើស្រួលដេកស៊ីដើរតាមខ្នល់សុំគេស៊ីស្រាប់ស៊ីស្រាប់ទៅស្រួលតែមិនបាច់ធ្វើការហត់ដូចនៅស្រុកគេហើយមួយទៀតគាត់ឆ្លាតគាត់បានវិនិយោគឲ្យកូនខ្មែរទៅធ្វើការនៅប្រទេសគេស្គាល់ការរីកចម្រើនប្រទេសគេហើយប្រៀបធៀបនៃការរីកចម្រើនមួយស្រុកខ្មែរអូអស្ចារ្យមែនតើស្រុកខ្មែរគេមើលភ្លៀងទៅមួយមេពីរមេមានអាងហែលទឹកមកដល់ផ្ទះទឹកលិចដល់ផ្ទះទៅមិនទៅអាងហែលទឹកគេនាំអស់លុយទៅអីហែលទឹកនៅក្រោមផ្ទះយើងហ្នឹងហើយហើយបាត់ទៅគាត់ថ្ងៃក្តៅមេក្តៅវិញណាអូយមិនទៅស្ទីមនៅស្ទីមសោណានៅបន្ទប់ស្ទីមសោណាអស់លុយទៅអីក្តៅដូចគេសោះចឹងនៅក្នុងផ្ទះយើងហ្នឹងក្តៅ24ម៉ោងឃើញទេមានពីណាដូចចម្រើនដូចស្រុកខ្មែរទៀតព្រៃបើយើងចង់លេងសួនសត្វណាឥឡូវកាប់ព្រៃឲ្យដើម្បីឲ្យសត្វមកឲ្យសត្វព្រៃមកហួរនៅទីក្រុងហួរនៅទីប្រជុំជនដើម្បីកុំឲ្យយើងខាតលុយអស់លុយចំណាយពេលវេលាទៅមើលដល់សួនសត្វអីទីទៀតសត្វព្រៃមកហួរនៅជុំវិញផ្ទះយើងឯងមានណាគេឆ្លាតដូចសម្ដេចទៀតអស់ចាមហាលូតផ្លោះហើយមានណាដូចស្រុកខ្មែរទៀតអើយស្ពានខំដីក៏មានស្អាតអស្ចារ្យតិចទៀតជាប់ឯកតកម្មពិភពលោកកំណត់ត្រាភពលោកទៀតហើយស្ពានខំដីដែលមានប្រវែងខ្លីជាងគេបំផុតអើយសម្ដេចឆ្លាតមែនតែនអភិវឌ្ឍលុយមែនតែនហ្មងណាហើយតិចទៀតស្រុកខ្មែរអើយជាប់ឯកតកម្មពិភពលោកមួយទៀតនេះភ្លេចប្រាប់ដល់ទាំងគ្នាគឺប្រទេសខ្មែរតូចទេប៉ុន្តែមានជនជាតិយួនរស់នៅច្រើនជាងគេតិចទៀតកំណត់ត្រាពិភពលោកនឹងមិនចុះឲ្យថាប្រទេសខ្មែរគឺជាប្រទេសមួយដ៏អស្ចារ្យ
miền và chia chân dương đôi nó tràn những cái bóng phọt hay mỗi tiết đã xong tiếng chờ miền tên tiết tiết có ban cho cầm đặt ra về phục lô hay bảo tham và lật ra bia miền á chứ nè sống không ai tê sân rưu chưa đồng đọc vì phục lô ra bia cao mà chia một đã phép chia không ai ra bia ông cô bày đông không ai ô ở cha miền tên đi chồng đoán khác vì bọt xẻ bia hay ơi tiết tiết cho lại cái tạ cảm phục lô mỗi tiết khổ thân hạ trả cho chờ những cây và trăm chứ nằm ôi sống không ai ở cha chỉ tìm phọt nhóm sân lãnh xong bạch để cho ốc bị bể đồ hả lớn đi mình con không ai mua chuyển luôn con ca tổng sống chất đó đầy chạm sẽ cao một chân xin xin chạm đã cũng một chân sống đánh đo lên mình tư tục kê tây và kê một trong hồn ông sẽ tạo vì miễn bao nhiêu phó năng tục ơi những cây nãy xa hai chiếc và cây xa hai chiếc cái small thòn chứ kẻ trong nơi cửa lại bay xe áp xe áp mình lại dìm mình lại tế dương đo lên cái móng tư tục ní ní ở cái nạp bạc và chia chôn cầm chia dương nâng sợ tại nãy xa hai chiếc chạc chạc tiệt bộ con bà ai có thơ ca họ thấy có tên nó không sẽ tạo vì miễn có play song tự ôi ở cha mình tên móng á sống đánh nhưng dưới mên tờ sao sống đánh kêu chưa my hero hay sống đại trong ban và chia chung không ai tặng không ai tặng chắc bạn nào có score sống đại đại chẳng sống đại thì tiết ban cho cùng nạp trang bị phục lâu quay chiếm nếu đoạn bàn tay để trao ban con không ai đồng lực cho một tặng bất tặng nghĩ tặng dụng mà phải buồn mau cho một sống đại nhà nào có score đại trong ban sống bài trận mình tên xóm xe video này sống đại hoặc thật nhóm sản lãnh sống đại sản lãnh mình thao chiếc này pram rồi chiếc từ mục tích có sản lãnh sống đại đại off be bad đồ you are my hero I am your friend chào lô này nên sắp chi tìm mệt rấy ជារឿយៗអ្នកដែលមិនសប្បាយចិត្តនឹងរដ្ឋាភិបាលរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនតែងប្រដូចរបបនេះទៅនឹងរបបខ្មែរក្រហមតើការប្រដូចបែបនេះសមហេតុសមផលឬទេចាស់ជាបន្តទៅទៀតនេះលោកចិនច័ន្ទបតមានបទវិភាគមួយពិនិត្យមើលថាតើរបបបច្ចុប្បន្នរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងរបបខ្មែរក្រហមដូចគ្នាឬខុសគ្នាយ៉ាងណាដោយនិយាយផ្ទុយពីសម្ដីរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលតែងតែក្រើនរំលឹកប្រជាពលរដ្ឋឲ្យប្រៀបធៀបជីវភាពរស់នៅសម័យបច្ចុប្បន្នទៅនឹងជីវិតកាលពី35ឆ្នាំមុនដើម្បីឲ្យមើលឃើញថារបបនេះគ្រាន់បើជាងរបបខ្មែរក្រហមនោះអ្នកដែលរងទុក្ខដោយសាររបបបច្ចុប្បន្នតែងតែចោទប្រកាន់ថាសម័យតេជោដូចគ្នាឬអ្នកខ្លះថាអាក្រក់ជាងសម័យខ្មែរក្រហមទៅទៀតយើងសាកល្បងពិនិត្យមើលទាំងអស់គ្នាថាតើការចោទប្រកាន់នេះមានមូលដ្ឋានត្រឹមត្រូវដែរឬទេជាដំបូងយើងពិនិត្យមើលប្រព័ន្ធដឹកនាំប្រទេសនៃរបបទាំងពីរនេះសិនអ្វីដែលបន្តមានឈ្មោះជាផ្លូវការថាកម្ពុជាប្រជាធិបតេយ្យរបបខ្មែរក្រហមប្រកាន់លទ្ធិកុម្មុយនីសផ្ដាច់ការមិនយកប្រជាពលរដ្ឋជាធំនោះទេរបបខ្មែរក្រហមគ្មានគណៈបកនយោបាយដតីណាក្រៅតែពីគណៈបកកុម្មុយនីសដែលកាន់អំណាចនោះឡើយរបបបច្ចុប្បន្ននេះវិញជារបបរាជានិយមអាស្រ័យរដ្ឋធម្មនុញ្ញនិងជារបបសេរីពហុបករដ្ឋាភិបាលកើតឡើងពីការបោះឆ្នោតដោយមានគណៈបកជាច្រើនចូលរួមប្រកួតប្រជែងហើយបើតាមប្រសាសន៍របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនមានទាំងគណៈបកប្រឆាំងមានទាំងគណៈបកបញ្ឆោតក៏ប៉ុន្តែត្រង់ថាការបោះឆ្នោតនោះត្រឹមត្រូវឬកេងបន្លំបែបណាវាជារឿងមួយផ្សេងទៀតចំពោះការសិក្សារៀនសូត្រវិញពួកមេខ្មែរក្រហមភៀកច្រើនបានទៅរៀននៅបរទេសអ្នកខ្លះបានសញ្ញាបត្របណ្ឌិតហើយត្រឡប់មកស្រុកវិញទើបទៅចូលរួមជាមួយចលនាតស៊ូនៅក្នុងព្រៃមេដឹកនាំបច្ចុប្បន្ននេះវិញភៀកច្រើនរៀនបាន 4-5 ថ្នាក់ហើយរត់ចូលព្រៃតែម្ដងពួកគាត់មិនបានទៅចូលរៀនក្នុងថ្នាក់នៅបរទេសដោយមេដឹកនាំខ្មែរក្រហមទេទាល់តែបានឡើងកាន់អំណាចហើយទើបពួកបរទេសគេនាំគ្នាតម្រង់ជួរយកសញ្ញាបត្របណ្ឌិតមកជូនដល់ផ្ទះតែម្ដងនៅក្នុងសម័យខ្មែរក្រហមសម្ដីទាំងឡាយរបស់មេខ្មែរក្រហមឬអង្គការคล้ายទៅជាមេគៀដឹកនាំដ៏ភ្លឺស្វាងហើយអ្នកដែលហ៊ានសួរដេញដោលពីសម្ដីរបស់អង្គការត្រូវគេចាត់ទុកថាជាអ្នកមិនដើរតាមមេគៀដឹកនាំដ៏ភ្លឺស្វាងនោះទេហើយត្រូវគេយកទៅវាយចោលនៅក្នុងសម័យនេះវិញសម្ដីរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងរបស់អ្នកដឹកនាំដទៃទៀតត្រូវបានគេចាត់ទុកថាជាប្រសាសន៍ប្រកបដោយគតិបណ្ឌិតនិងបញ្ញាញាណដ៏ខ្ពង់ខ្ពស់ដោយសម្ដីរបស់លោកនាយករដ្ឋមន្ត្រីពោពេញទៅដោយគតិនិងបញ្ញាខ្ពស់ដូច្នេះសម្ដីដែលផ្សេងពីលោកគឺជាសម្ដីអគតិសម្ដីល្ងង់ខ្លៅថោកទាបជនទាំងឡាយណាដែលនិយាយអ្វីខុសពីសម្ដីលោកក៏ត្រូវគេចាត់ទុកថាជាក្រុមជនអគតិជនល្ងង់ខ្លៅជនថោកទាបចំពោះភាសាវិញក្នុងសម័យខ្មែរក្រហមពាក្យខ្មែរមួយចំនួនមានន័យបញ្ច្រាស់ទៅវិញឧទាហរណ៍ពាក្យថាយកទៅកសាងឬយកទៅរៀនសូត្រមិនមែនមានន័យថាមានសំណាងបានទៅរៀនសូត្រដូចន័យដែលយើងបានស្គាល់នោះទេប្រសិនបើអង្គការយកទៅរៀនសូត្រឬយកទៅកសាងគឺមានន័យថាយកទៅកំទេចចោលក្នុងសម័យតេជោនេះគេមិនសូវឃើញមានការប្រើប្រាស់ពាក្យឲ្យបញ្ច្រាស់ផ្ទុយពីន័យដើមទាំងស្រុងដូចកាលសម័យប៉ុលពតទេគេគ្រាន់តែដូរន័យខ្លះៗពាក្យដែលយើងធ្លាប់ឮលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមានប្រសាសន៍ជាញឹកញាប់ដូចជាពាក្យថាការពាររដ្ឋធម្មនុញ្ញជាឧទាហរណ៍មិនមែនមានន័យបញ្ច្រាស់ថារំលាយរដ្ឋធម្មនុញ្ញនោះទេ
ពាក្យការពារនៅតែមានន័យថាការពារដដែលគ្រាន់តែមិនការពាររដ្ឋធម្មនុញ្ញតែការពារអំណាចផ្ដាច់ការបើគេនិយាយថារដ្ឋាភិបាលនឹងធ្វើអ្វីៗគ្រប់យ៉ាងដើម្បីការពាររដ្ឋធម្មនុញ្ញគឺមានន័យថាត្រូវបាញ់សម្លាប់បាញ់ត្រូវចាប់មនុស្សដាក់គុកចាប់ដើម្បីការពារអំណាចអ្នកណាក៏ដោយឲ្យទៅធ្វើសកម្មភាពអ្វីមួយដែលអាចឲ្យមេដឹកនាំគិតថាអាចប៉ះពាល់ដល់ការកាន់អំណាចរបស់ខ្លួនអ្នកនោះនឹងត្រូវប្រឈមមុខនឹងគ្រោះថ្នាក់ដល់អាយុជីវិតពីសំណាក់អាជ្ញាធរក្រោមពាក្យថាដើម្បីការពាររដ្ឋធម្មនុញ្ញនេះឯងនៅមានពាក្យមួយចំនួនទៀតដែលកំពុងពេញនិយមក្នុងវណ្ណៈមេដឹកនាំបច្ចុប្បន្ននោះគឺពាក្យអភិវឌ្ឍពាក្យនេះក៏មានន័យคล้ายពីន័យដើមច្រើនដែរប្រសិនបើមានថៅកែណាចង្អុលទីតាំងណាដែលមានមនុស្សរស់នៅថាជាតំបន់អភិវឌ្ឍអ្នករស់នៅតំបន់នោះប្រញាប់បបួលកូនចៅនាំគ្នាវិចបង្វិចទៅរកដើមឈើជ្រកឲ្យហើយទៅបើចង្អុលចំព្រៃណាថាជាតំបន់អភិវឌ្ឍវិញមិនយូរមិនឆាប់ព្រៃនោះនឹងคล้ายជាទីរហោឋានដូចជាព្រៃឡង់ជាដើមចំពោះប្រជាជនវិញនៅសម័យខ្មែរក្រហមគេចែកជាពីរប្រភេទគឺប្រជាជនចាស់និងប្រជាជនថ្មីប្រជាជនចាស់គឺជាអ្នកដែលត្រូវបានពួកខ្មែរក្រហមក្តោបក្តាប់មុនឬដែលខ្មែរក្រហមហៅថារំដោះបានមុនរីឯប្រជាជនថ្មីគឺជាអ្នកដែលខ្មែរក្រហមទើបវាយដណ្ដើមបានតាមក្រោយនៅពេលដែលពួកគេវាយរំលំរបបលោកសេនាប្រមុខលន់នល់នៅថ្ងៃទី17មេសាឆ្នាំ1975ដូច្នេះហើយបានជាជួនកាលគេហៅប្រជាជនថ្មីថាពួក17មេសានៅក្នុងសម័យតេជោនេះប្រជាពលរដ្ឋសាមញ្ញខ្លួនឯងហាក់ដូចជាមិនមានការបែងចែកក្រុមបកទេអ្វីត្បិតតែពួកគាត់អាចមានទស្សនៈគាំទ្របកផ្សេងគ្នាក៏ដោយពួកគាត់រស់នៅក្នុងស្រុកភូមិដោយសុខសាន្តជាមួយគ្នាតាមពិតគឺអាញាធរនៅតាមមូលដ្ឋានទេដែលព្យាយាមបែងចែកតាមដានប្រជាជនថាជាក្រុមគាំទ្រគណៈបកនេះឬគណៈបកនោះបើពិនិត្យឲ្យមែនទែនទៅការបែងចែកពួកក្រុមហាក់មានទៅលើវណ្ណៈអ្នកដឹកនាំឯនោះទៅវិញទេគឺមានការបែងចែកយ៉ាងហោចណាស់3ក្រុមគឺមានក្រុមអ្នកចាស់អ្នកថ្មីនិងអ្នកលក់ខ្លួនអ្នកចាស់គឺជាក្រុមអ្នកដែលបានរត់ទៅវៀតណាមរួចចូលរួមបង្កើតរណសិរ្សសាមគ្គីសង្គ្រោះជាតិថ្ងៃ2ធ្នូដើម្បីចូលមកវាយបណ្ដេញពួកខ្មែរក្រហមអ្នកចាស់ភាគច្រើនមានតំណែងធំក្រាក់ក្រាក់និងមានតំណែងដឹកនាំសំខាន់សំខាន់ក្នុងជួរគណៈបកប្រជាជនកម្ពុជាអ្នកថ្មីគឺជាអ្នកដែលបានចូលរួមជាមួយរដ្ឋាភិបាលក្រោយថ្ងៃ7មករាអ្នកថ្មីអាចមានតំណែងធំធំសំខាន់សំខាន់ក្នុងបកនិងក្នុងរដ្ឋាភិបាលបានខ្លះដែររីឯចំណាត់ថ្នាក់ទី3គឺពួកអ្នកលក់ខ្លួនវិញគឺជាក្រុមអ្នកនយោបាយដែលលោកនាយករដ្ឋមន្ត្រីអូសទាញបានពីគណៈបកនយោបាយដទៃតាមការផ្ដល់លុយកាក់ឬតំណែងក្រុមអ្នកលក់ខ្លួននេះមិនសូវមានមុខតំណែងដែលមានឥទ្ធិពលក្នុងរដ្ឋាភិបាលឬមានឱកាសចូលជ្រៅទៅក្នុងជួរគណៈបកប្រជាជនកម្ពុជាទេចំពោះស្ថាប័នព្រះមហាក្សត្រវិញរបបខ្មែរក្រហមមិនត្រូវការស្ដេចទេសម្ដេចព្រះនរោត្តមសីហនុត្រូវបានពួកខ្មែរក្រហមឃុំព្រះកាយនៅក្នុងព្រះរាជវាំងក្រុងភ្នំពេញពួកខ្មែរក្រហមចាត់ទុកថារបបសក្តិភូមិជារបបជិះជាន់ធ្វើស្រែលើខ្នងរាជផ្ទុយទៅវិញរបបលោកនាយករដ្ឋមន្ត្រីហ៊ុនសែនលើកដំកើងព្រះមហាក្សត្រតាមពិតគឺលោកនាយករដ្ឋមន្ត្រីហ៊ុនសែននេះហើយដែលបានលើកសម្ដេចព្រះនរោត្តមសីហនុជាព្រះមហាក្សត្រឡើងវិញដោយមិនចាំបាច់ឲ្យព្រះអង្គពិបាកនឹងចូលរួមប្រគួតប្រជែងក្នុងការបោះឆ្នោតឬចូលប្រឡូកក្នុងឆាកនយោបាយឡើយផ្ទុយពីពួកខ្មែរក្រហមដែលចាត់ទុកថាព្រះមហាក្សត្រគ្មានប្រយោជន៍លោកនាយករដ្ឋមន្ត្រីហ៊ុនសែនចាត់ទុកថាស្ថាប័នព្រះមហាក្សត្រជាគន្លឹះមួយជាពិសេសក្នុងការដណ្ដើមសញ្ញាឆ្នោតដូច្នេះហើយបានជាលោកយកចិត្តទុកដាក់នឹងកិច្ចការព្រះបរមរាជវាំងខ្លាំងណាស់រហូតដល់ទៅចាត់ឲ្យមានមន្ត្រីជាន់ខ្ពស់ពីគណៈបកប្រជាជនកម្ពុជាទៅចាំហែហមជួយតាមដានមើលកិច្ចការរបស់ព្រះអង្គផងលោកនាយករដ្ឋមន្ត្រីខ្លួនឯងវិញក៏ធ្លាប់មានប្រសាសន៍ជាសាធារណៈដែលថាលោកនឹងតាមការពីស្ថាប័នព្រះមហាក្សត្រជារៀងដរាបរហូតដល់ពេលណាដែលព្រះមហាក្សត្រឈប់ធ្វើតាមបញ្ជាលោកទើបលោករំលាយចោលចំណែកវិស័យសាសនាវិញរបបខ្មែរក្រហមមិនអនុញ្ញាតឲ្យមានសាសនាអ្វីទាំងអស់ព្រះសង្ឃត្រូវពួកខ្មែរក្រហមចាប់សឹកហើយបញ្ជូនទៅឲ្យធ្វើការនៅតាមការដ្ឋានសម័យតេជោព្រះពុទ្ធសាសនាមានការវិវត្តប្លែកគួរឲ្យចាប់អារម្មណ៍ព្រះភិក្ខុសង្ឃរួមទាំងសម្ដេចសង្ឃផងអាចដើរឃោសនាឲ្យគណៈបកប្រជាជនកម្ពុជាបានដោយមិនត្រូវបានចាត់ទុកថាខុសនឹងពុទ្ធឱវាទទេឯព្រះសង្ឃដែលមិនឃោសនាឲ្យគណៈបកប្រជាជនកម្ពុជាហើយងាកមករួមដៃជាមួយប្រជាពលរដ្ឋក្នុងការស្វែងរកយុត្តិធម៌សង្គមទើបត្រូវអាញាធរចាត់ទុកថាជាព្រះសង្ឃក្លែងក្លាយមិនគោរពប្រតិបត្តិតាមគន្លងព្រះពុទ្ធសាសនាហើយត្រូវគេចាប់ដាក់គុកឬដេញវាយទាំងមិនទាន់សឹកទីក្រុងភ្នំពេញវិញកាលពីសម័យខ្មែរក្រហមគ្មានប្រជាពលរដ្ឋធម្មតារស់នៅទេខ្មែរក្រហមដេញប្រជាជនចេញអស់ឲ្យទៅធ្វើការនៅឯស្រែក្រុងភ្នំពេញសម័យឥឡូវមានមនុស្សរស់នៅកកស្ទះ
មិនមានការបណ្ដេញមនុស្សចេញទាំងអស់ដោយសម័យពលពតទេគេដេញតែតំបន់ដែលត្រូវអភិវឌ្ឍដោយដុំដោយដុំដូចជាតំបន់បឹងកក់បូរីកៃឡានិងដីក្រហមជាដើមនិយាយពីការអភិវឌ្ឍវិញគុំទៅយកសម័យខ្មែរក្រហមមកប្រដូចនឹងសម័យនេះឲ្យសោះសម័យខ្មែរក្រហមភ្នំពេញស្ងាត់ជ្រាបគ្មានការអភិវឌ្ឍអ្វីទាំងអស់ក្នុងសម័យដៃជូគេអភិវឌ្ឍគ្មានសល់ចន្លោះណាមួយដុំទេដីសួនច្បារក៏អភិវឌ្ឍឲ្យទៅជាផ្ទះល្វែងជាធនាគារបឹងធម្មជាតិដែលមានមនុស្សរស់នៅក្បែរក្បែរមាត់បឹងក៏គេបណ្ដេញមនុស្សចេញរួចចាក់ដីលុបបឹងដើម្បីអភិវឌ្ឍទាំងស្រុងតែម្ដងសាលារៀនមន្ទីរពេទ្យរោងកុនរោងល្ខោនជាតិក៏ត្រូវគេអភិវឌ្ឍឲ្យទៅជាផ្ទះល្វែងជាកន្លែងម៉ាស្សាការ៉ាអូខេកាស៊ីណូឬជាផ្ទះបនជាដើមខ្មែរក្រហមមិនមានលុយចាយទេធ្វើត្បិតតែគេបោះពួមលុយមែនតែគេមិនដែលបញ្ចេញឲ្យប្រជាពលរដ្ឋចាយឡើយក្នុងសម័យដែលជួវិញលុយប្រភេទណាក៏មានដែរលុយរៀលលុយដុល្លារចាយពេញក្រុងលុយបាតលុយដុងចាយពេញប្រទេសហើយបើនិយាយអំពីសិទ្ធិក្នុងការផ្សាយនិងទទួលព័ត៌មានវិញរបបខ្មែរក្រហមមិនអនុញ្ញាតឲ្យមានសោះតែម្ដងរបបនោះគ្មានវិទ្យុទូរទស្សន៍ឬកាសែតណាក្រៅពីរបស់អង្គការទេសម័យដែលជួវិញវិទ្យុទូរទស្សន៍កាសែតឯកជនមានប្រងព្រឹត្តរាប់មិនអស់ហើយអាចសរសេរសរសើរពីសម្ដេចបានដោយសេរីអ្នកកាសែតណាឬស្ថាប័នព័ត៌មានណាដែលមិនសរសេរសរសើរសម្ដេចត្រូវគេចាត់ទុកថាជាអ្នកកសែតប្រឆាំងជាក្រុមអកតេឬជាក្រុមអ្នកនៅបរទេសមិនសូវយល់ពីស្ថានភាពពិតនៅកម្ពុជាសរសេរដើម្បីតែបន្តិចបង្អាក់ដំណើរអភិវឌ្ឍរបស់សង្គមជាតិបើសរសេររិះគន់ខ្លាំងគេចាប់ដាក់គុកឬបាញ់ចោលតែម្ដងការធ្វើបាតកម្មតវ៉ាក៏មិនអនុញ្ញាតឲ្យមានដែរក្នុងសម័យប៉ុលពតសម័យនេះគេអនុញ្ញាតឲ្យមានការធ្វើបាតកម្មតវ៉ាខ្លះដើម្បីឲ្យស្របទៅនឹងនិយមន័យនៃសង្គមប្រជាធិបតេយ្យក៏ប៉ុន្តែប្រសិនបើការធ្វើបាតកម្មនោះបែបក៏ក្រើករំជួយបន្តិចបាតកោទាំងនោះលែងត្រូវគេចាត់ទុកថាជាបាតកោទៀតហើយគេបង្កើតឈ្មោះថ្មីថាជាក្រមជនអនាធិបតេយ្យរួចគេបាញ់សម្លាប់ចោលតែម្ដងក្រោមហេតុផលថាដើម្បីរក្សាសណ្ដាប់ធ្នាប់និងសុវត្ថិភាពសង្គមនៅសម័យខ្មែរក្រហមស្ថាប័នមួយចំនួនដូចជាកាកបាទក្រហមជាដើមត្រូវខ្មែរក្រហមបំបិតមិនឲ្យមានក្នុងសម័យដៃជួរលោកយកចិត្តទុកដាក់ខ្លាំងណាស់ចំពោះស្ថាប័នមួយនេះរហូតដល់លើកដំកើងភរិយារបស់លោកជាមេដឹកនាំទៀតផងតាំងពីសម្ដេចកតេប្រធិបណ្ឌិតបានឡើងដឹកនាំមកកាកបាទក្រហមកម្ពុជាបានរីកចម្រើនខ្លាំងណាស់ហើយបន្តិចម្ដងបន្តិចម្ដងកាកបាទក្រហមកម្ពុជាបានបំពេញមុខងារបន្ថែមលើសពីនីតិរបស់ខ្លួនរហូតសឹងក្លាយជាសេនាធិការពង្រឹងគណៈបកប្រជាជនកម្ពុជាយ៉ាងមានប្រសិទ្ធភាពដោយស្ថិតក្រោមការដឹកនាំដ៏ឆ្លៀសវៃរបស់សម្ដេចកតេប្រធិបណ្ឌិតដូច្នេះកាកបាទក្រហមកម្ពុជាល្បីរន្ទឺណាស់មានអ្នកនិពន្ធមួយចំនួនខំបូជាប្រាជ្ញាស្មារតីនិងកម្លាំងកាយចិត្តទាំងអស់ដែលខ្លួនមានដើម្បីនិពន្ធបទចម្រៀងនិងសរសេរបទយោការលើកសរសើរពីស្នាដៃរបស់សម្ដេចកតេប្រធិបណ្ឌិតក្នុងការដឹកនាំស្ថាប័នដ៏អស្ចារ្យមួយនេះអ្នកខ្លះខំសរសេរនិងខំផ្សាយលើកសរសើរអំពីកាកបាទក្រហមកម្ពុជារហូតដល់ធ្លាក់ខ្លួនពីអ្នកនិពន្ធទៅជាបានងារជាឯកឧត្តមទៅវិញហើយប្រហែលដោយការជឿជាក់ក្នុងការដឹកនាំរបស់សម្ដេចកតេប្រធិបណ្ឌិតនេះដែរឈ្មោះអ្នករកស៊ីធំធំមួយចំនួនក៏តម្រង់ជួរគ្នាខ្ចប់លុយមកជួយកាកបាទក្រហមកម្ពុជាទោះជាមានការអំពាវនាវឬមិនមានក្តីពួកឈ្មោះទាំងនោះហាក់មានទឹកចិត្តជ្រះថ្លាណាស់ពួកគាត់គ្មានចង់បានអ្វីក្រៅតែពីបានឈរថតជាមួយសម្ដេចកតេប្រធិបណ្ឌិតដើម្បីផ្ដិតពង្រីកយកទៅតាំងហាងរបស់ខ្លួនគ្រាន់តែឲ្យគេឯងគោរពបូជាតែប៉ុណ្ណោះបាទនេះគឺជាការសាកល្បងប្រៀបធៀបមួយចំនួនពីសម័យខ្មែរក្រហមនិងសម័យដៃជូតើរបបទាំងពីរនេះដូចគ្នាឬខុសគ្នាយ៉ាងណានោះសូមលោកអ្នកស្ដាប់សម្រាប់ចិត្តខ្លួនឯងចុះខ្ញុំជុនច័ន្ទបុត្រ With you Azizi Serai មកកាន់វគ្គចុងក្រោយនៃការផ្សាយផ្ទាល់កម្មវិធីព័ត៌មានមហាជនទូរទស្សន៍អាស៊ីអាគ្នេយ៍បាទនៅវគ្គនេះយើងនឹងរំលេចនៅ hotline មួយចំនួនទៀតតាន ៅខាងខេត្តបន្ទាយមានជ័យបើតាមភ្នាក់ងារមហាជនទូរទស្សន៍អាស៊ីអាគ្នេយ៍បានផ្ដល់ដំណឹងមកគឺពាក់ព័ន្ធទៅនឹងការប្រួយបារម្ភហើយជាពិសេសភ្ជាប់ជាមួយនឹងសំណូមពរនឹងការស្នើសុំពីសំណាក់ប្រជាពលរដ្ឋទៅកាន់សមត្ថកិច្ចនៅតាមច្រកព្រំដែននៅក្បែរនឹងប្រទេសថៃដោយសារតែកាកសំណល់ទូរទស្សន៍ចាស់ចាស់ត្រូវបានឈ្មួញនាំចូលជាបន្តបន្ទាប់យ៉ាងកក្រឹកកក្រែងដែលសកម្មភាពទាំងអស់នេះហើយដែលធ្វើឲ្យបងប្អូនប្រជាពលរដ្ឋមានការព្រួយបារម្ភចា៎ចាស់គឺជានេះគឺជារូបភាពដែលយើងទទួលបានពីសំណាក់ក្រុមការងារព័ត៌មានមហាជននៅខាងខេត្តបន្ទាយមានជ័យដែលក្នុងនោះបញ្ជាក់ថាទូរទស្សន៍ចាស់ចាស់ដែលមានផ្ទុកគ្រឿងអេឡិចត្រូនិកជាកាកសំណល់គេចោលចានៅក្នុងប្រទេសថៃគឺមានន័យថានាំចូលលើផលិតផលដែល
គេលែងប្រើប្រាស់បានហើយគឺជាកាកសំណល់តែម្ដងដែលគេនិយាយថាមានក្រុមឈ្មួញនាំពីប្រទេសថៃចូលមកដល់ប្រទេសកម្ពុជាតាមច្រកតំបន់ម៉ាឡៃស្រុកម៉ាឡៃខេត្តបន្ទាយមានជ័យយ៉ាងហូរហែគ្មានការទប់ស្កាត់នោះទេហើយសកម្មភាពនេះត្រូវបានគេនិយាយថាឈ្មួញធ្វើឡើងបំពាននឹងច្បាប់ហាមឃាត់របស់ក្រសួងបរិស្ថានការនាំចូលកាកសំណល់ទូទៅចាស់ចាស់បែបនេះត្រូវបានមន្ត្រីជំនាញបរិស្ថានលើកឡើងថាធ្វើឲ្យបង្កផលប៉ះពាល់បរិស្ថានធ្ងន់ធ្ងរតែម្ដងហើយជាដល់ការបង្កគ្រោះថ្នាក់ដល់អាយុជីវិតមនុស្សនិងសត្វផងដែរនៅពេលដែលគេចោលគ្រឿងអេឡិចត្រូនិកទូទៅចាស់ចាស់នោះនៅក្នុងលំហគ្មានលក្ខណៈបច្ចេកទេសត្រឹមត្រូវនោះទេសកម្មភាពនៃការនាំចូលទូទៅចាស់ចាស់ដែលជាកាកសំណល់ពីសំណាក់ឈ្មួញត្រូវបានប្រជាពលរដ្ឋប្រាប់ឲ្យដឹងថាគេធ្វើឡើងស្ទើរតែរៀងរាល់ថ្ងៃទៅហើយទូទៅចាស់ចាស់ទាំងនោះគឺគេដឹកជញ្ជូនអស់រទេះតាមកម្មករឆ្លងកាត់ច្រកតំបន់ម៉ាឡៃហើយយកមកស្តុកទុកនៅឃ្លាំងមួយកន្លែងនៅស្រុកម៉ាឡៃបន្តមកក៏ត្រូវបានឈ្មួញដឹកតាមរថយន្តកាមេរីនិងរថយន្ត Land Cruiser ចាស់មួយគ្រឿងយកទៅបោះលក់នៅខេត្តបន្ទាយមានជ័យការបណ្តែតបណ្តោយឲ្យមានការនាំចូលកាកសំណល់ផលប៉ះពាល់បរិស្ថានគ្មានការទប់ស្កាត់និងបង្ក្រាបហើយឈ្មួញធ្វើឡើងយ៉ាងរលូនបែបនេះត្រូវបានគេដាក់ការសង្ស័យថាឈ្មួញគប់ខិតគ្នាជាមួយនឹងកុយនិងមន្ត្រីជំនាញពាក់ព័ន្ធមួយចំនួនទៀតឈរជើងនៅតំបន់ម៉ាឡៃនាំឲ្យមានការនាំចូលនៅទូទៅចាស់ចាស់ចូលមកធ្វើរៀងរាល់ថ្ងៃតែម្ដងបើមិនមានការគប់ខិតគ្នាពីមន្ត្រីនៅប្រចាំការនៅទីនោះទេទូទៅចាស់ចាស់នោះមិនអាចឆ្លងដែនចូលមកដល់ប្រទេសកម្ពុជាបាននោះឡើយសកម្មភាពនៃការនាំចូលទូទៅចាស់ចាស់តាមច្រកតំបន់ម៉ាឡៃនេះឈ្មួញធ្វើជាចំហចាស់ចំហតែម្ដងមិនខ្លាចអ្វីនោះទេត្រូវបានគេប្រាប់ឲ្យដឹងថាមានឈ្មោះញាញ់ឈ្មោះរុកនេះយកមកស្តុកទុកនៅភូមិកណ្ដាលឃុំម៉ាឡៃហើយយកទៅឲ្យបោះឲ្យឈ្មោះធំនៅក្រុងសេរីសោភ័ណ្ឌមានឈ្មោះថាម៉ាន់នៅចំណុចផ្លូវលេខ1និងឈ្មោះយេងនៅចំណុចក្បែរផ្សារម៉ាឡៃជាប់ផ្លូវជាតិលេខ 59B និងឈ្មោះសាននៅចំណុចភូមិដងឃុំម៉ាឡៃហើយឈ្មោះសាននេះក៏បានបើកសិប្បកម្មកិនបំបីសម្បកទូរទស្សន៍ចាស់ចាស់យកជាប់ទៅលក់នៅលើទីផ្សារទៀតផងចាគឺគេបានឲ្យដឹងថាសកម្មភាពទាំងនេះគឺមិនខ្លាចរអាអ្នកណាឡើយពីព្រោះថាសកម្មភាពនេះឈ្មោះបានធ្វើវាជាយូរឆ្នាំមកហើយចាបាទអញ្ចឹងប្រជាពលរដ្ឋនិងមហាជនដាក់ការសង្ស័យបាទប្រហែលជាមានការស៊ុំកលុំខុបខិតផ្ដាល់និងបែងចែកផលប្រយោជន៍ចាបាទជាមួយនឹងភ្នូរវាងឈ្មោះណែនាំចូលនឹងមន្ត្រីមួយចំនួនតូចទេណាយើងមិននិយាយទៅលើលក្ខខណ្ឌទូទៅនោះទេបាទតែប្រមាណអ្នកទេដែលគាត់បានបិទបាំងព័ត៌មាននេះបាទក៏ប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយរឿងនេះបងប្អូនប្រជាពលរដ្ឋនិងមហាជននៅតែមានការព្រួយបារម្ភហើយក៏មានការដឹងឮអញ្ចឹងតាមរយៈប្រព័ន្ធផ្សព្វផ្សាយតាមរយៈអ្នកសារព័ត៌មាននាំនៅកង្វល់និងដំណឹងនេះជូនទៅកាន់ថ្នាក់លើបាទហើយក្នុងនោះផងដែរតកតងទៅនឹងបញ្ហានេះក៏ដែលកើតឡើងជាចម្ងល់ថាតើមានការសហការជាមួយគ្នាខាងកុយណាចាខាងកុយឬក៏អត់ក្នុងនោះក្រុមការងារព័ត៌មានមហាជនក៏បានតកតងទៅកាន់លោកចាប់សាវ៉ាតប្រធានការិយាល័យកុយនិងរដ្ឋកោប្រចាំច្រកតំបន់ម៉ាឡៃដើម្បីឲ្យជួយបំភ្លឺពីបញ្ហានេះតែទូរស័ព្ទលោកមិនអាចតកតងបានទេដោយដាក់ថាជាប់រវល់ចំពោះលោកលីនសូណាសណាសូសាណាចាប្រធានស្នាក់ការកម្មគ្រប់គ្រងប្រចាំតំបន់ច្រកម៉ាឡៃបានប្រាប់ឲ្យដឹងថាការនាំចូលទូរទស្សន៍ចាស់ចាស់នោះខាងលោកមិនសូវជាបានដឹងរឿងនោះទេសូមលោកបង្វែរទៅសាកសួរកុយទើបដឹងច្បាស់ជាងពីព្រោះខាងកម្មគ្រប់គ្រងត្រួតពិនិត្យផ្នែកទំនិញផលិតផលម្ហូបអាហារដែលមានតែការនាំចូលតែប៉ុណ្ណោះចាពាក់ព័ន្ធទៅនឹងបញ្ហានេះដែរលោកខឹមយុចាសសំតោលោកយឹមលីប្រធានមន្ត្រីបរិស្ថានខេត្តបន្ទាយមានជ័យបានបញ្ជាក់ឲ្យដឹងថាទូរទស្សន៍ចាស់ចាស់ដែលនាំចូលមកនោះគឺជាកាកសំណល់ប្រកបដោយគ្រោះថ្នាក់បើយកមកកែច្នៃនិងដុតចោលវាប្រកបជាប៉ះពាល់លំហបរិយាកាសបើសិនចោលលើដីធ្វើឲ្យខូចគុណភាពដីនិងចោលទៅក្នុងទឹកនឹងធ្វើឲ្យប៉ះពាល់ដល់ទឹកនោះផងដែរចុះលោកបានបញ្ជាក់ឲ្យដឹងទៀតថាបញ្ហាកាកសំណល់គ្រឿងអេឡិចត្រូនិកចាស់ចាស់នេះក្រសួងបរិស្ថានកំពុងតែមានការរឹតបន្តឹងខ្លាំងផងដែរ